ជំពូកទី22ផែនការទាំងឡាយត្រូវរៀបចំឡើងសម្រាប់ឲ្យប្រជាជនបានរួចផុតពីសេវកភាពពីពួកលេមិនពួកសាសលេមិនត្រូវគេធ្វើឲ្យស្រវឹងប្រជាជនលួចរត់ត្រឡប់ទៅដែនដីសេរ៉ាហឹមឡាវិញហើយក្លាយជាប្រជាជនស្ដេចម៉ូសាយប្រមាណជាឆ្នាំ121ដល់120មុនគ្រិស្តសករាជហើយឥឡូវនេះហេតុការណ៍បានកើតឡើងថាអាមុននិងស្ដេចលីមហៃបានចាប់ដើមពីគ្រោះជាមួយនឹងប្រជាជនថាតើគេត្រូវធ្វើយ៉ាងណាដើម្បីដោះខ្លួនឲ្យរួចផុតពីសេវកភាពហើយពួកគេថែមទាំងបានចាត់ឲ្យប្រជាជនទាំងអស់ប្រមូលគ្នាមកហើយគេធ្វើយ៉ាងនេះដើម្បីគេអាចបានសំឡេងរបស់ប្រជាជនអំពីបញ្ហានេះហើយហេតុការណ៍បានកើតឡើងថាពួកគេពុំអាចរកឃើញផ្លូវណាមួយឡើយដើម្បីដោះខ្លួនឲ្យរួចផុតពីសេវកភាពលើកលែងតែយកប្រពន្ធនិងកូនរបស់គេនិងហ្វូងជៀមរបស់គេនិងហ្វូងគោរបស់គេនិងត្រសាលរបស់គេហើយចាក់ចេញទៅក្នុងទីរហោស្ថានប៉ុណ្ណោះព្រោះពួកលេមិនមានគ្នាច្រើនពេកពុំអាចឲ្យប្រជាជនលីមហៃតតាំងនឹងពួកគេបានទេបើគិតថាដោះខ្លួនឲ្យរួចពីសេវកភាពដោយប្រើដាវវិញឥឡូវនេះហេតុការណ៍បានកើតឡើងថាគេឌៀនបានឈានទៅមុខហើយឈរនៅចំពោះមុខស្ដាច់ហើយទូលទ្រង់ថាឥឡូវនេះសូមព្រះរាជាទ្រង់ជ្រាបទ្រង់បានស្ដាប់តាមពាក្យរបស់ទូលបង្គំជាច្រើនលើកច្រើនគ្រាមកហើយការដែលយើងតតាំងជាមួយនឹងបងប្អូនរបស់យើងគឺពួកលេមិនហើយឥឡូវនេះឱព្រះរាជាអើយបើសិនជាទ្រង់ពំយល់ថាទូលបង្គំនេះជាអ្នកបម្រើដ៏ឥតប្រយោជន៍ទេឬបើសិនជាពីមុនទ្រង់បានស្ដាប់ពាក្យរបស់ទូលបង្គំខ្លះហើយពាក្យទាំងនោះត្រូវបានយកមកប្រើការចំពោះទ្រង់ហេតុដូច្នោះហើយទូលបង្គំចង់ឲ្យទ្រង់ស្ដាប់ពាក្យទូលបង្គំនៅពេលនេះដែរហើយទូលបង្គំនឹងធ្វើជាអ្នកបម្រើរបស់ទ្រង់ហើយដោះប្រជាជននេះឲ្យរួចផុតពីសេវកភាពហើយស្ដេចបានអនុញ្ញាតឲ្យលោកនិយាយហើយគេឌៀនបានទូលទ្រង់ថាមើលចុះផ្លូវខាងក្រោយកាត់ចូលតាមកំផែងក្រោយដែលនៅផ្នែកខាងក្រោយទីក្រុងពួកលេមិនឬពួកទាហានយាមនៃពួកលេមិនវាស្រវឹងនៅពេលយប់ហេតុដូច្នេះហើយចូលយើងចេញការប្រកាសមួយដល់ចំណោមអស់ទាំងប្រជាជននេះឲ្យគេប្រមូលហ្វូងជាមនិងហ្វូងគោរបស់គេដើម្បីពួកគេអាចដឹកសត្វទាំងនេះចូលទៅក្នុងទីរហោស្ថាននៅពេលយប់ចុះហើយទូបង្គំនឹងធ្វើតាមបញ្ជារបស់ទ្រង់ទៅប្រគល់ស្រាទំពាំងបាយជូរដែលជាពុនដាចុងក្រោយបង្អស់ដល់ពួកលេមិនហើយពួកគេនឹងស្រវឹងហើយយើងនឹងទៅតាមផ្លូវសម្ងាត់ដែលនៅខាងឆ្វេងបន្ទាយរបស់ពួកគេនោះកាលពួកគេស្រវឹងដេកលក់នោះយើងនឹងធ្វើដំណើរចេញទៅជាមួយនឹងពួកស្ត្រីរបស់យើងនឹងកូនចៅរបស់យើងនឹងហ្វូងជៀមរបស់យើងនឹងហ្វូងគោរបស់យើងចូលទៅក្នុងទីរហោស្ថានហើយយើងនឹងធ្វើដំណើរព័ទ្ធជុំវិញដែនដីសៃឡោមហើយហេតុការបានកើតឡើងថាស្ដេចបានស្ដាប់តាមពាក្យរបស់គេឌៀនហើយស្ដេចលឹមហៃបានបញ្ជាឲ្យប្រជាជនត្រង់ប្រមូលសត្វរបស់គេហើយត្រង់បានប្រគល់ពន្ធដារជាស្រាទំពាំងបាយជូរទៅឲ្យពួកលេមិនហើយត្រង់ក៏បានប្រគល់ស្រាទំពាំងបាយជូរជាអំណោយទៀតដល់ពួកគេហើយពួកគេបានផឹកតាមចិត្តនៅស្រាទំពាំងបាយជូរដែលស្ដេចលឹមហៃបានប្រគល់ឲ្យនោះហើយហេតុការណ៍បានកើតឡើងថាប្រជាជនរបស់ស្ដេចលឹមហៃបានចេញដំណើរនៅពេលយប់ចូលទៅក្នុងទីរហោស្ថាន
ជាមួយនឹងហ្វូងចៀមរបស់គេនិងហ្វូងគោរបស់គេហើយពួកគេបានដើរព័ទ្ធជុំវិញដែនដីសៃឡំក្នុងទីរហោស្ថានហើយបត់ឆ្ពោះទៅដែនដីសារ៉ាហែមឡាដែលនាំមុខដោយអាម៉ូននិងបងប្អូនលោកហើយពួកគេបានយកអស់ទាំងមាសនិងប្រាក់របស់គេនិងវត្ថុមានតម្លៃរបស់គេទាំងឡាយដែលគេអាចយកបានព្រមទាំងស្បៀងអាហាររបស់គេចូលទៅក្នុងទីរហោស្ថានផងហើយពួកគេបន្តដំណើររបស់គេទៅហើយបន្ទាប់ពីនៅក្នុងទីរហោស្ថានអស់ជាច្រើនថ្ងៃមកនោះពួកគេបានមកដល់ដែនដីសារ៉ាហែមឡាហើយបានរួបរួមជាមួយនឹងប្រជាជនរបស់ម៉ូសាយហើយក្លាយទៅជាប្រជាជនរបស់ទ្រង់ហើយហេតុការបានកើតឡើងថាម៉ូសាយបានទទួលពួកគេដោយសេចក្តីអំណរហើយទ្រង់ក៏បានទទួលបញ្ជីទាំងឡាយរបស់ពួកគេផងព្រមទាំងបញ្ជីទាំងឡាយដែលប្រជាជនលីមហៃបានជួបប្រទះឃើញនោះផងហើយឥឡូវនេះហេតុការបានកើតឡើងថាកាលពួកលេមិនបានដឹងថាប្រជាជនលីមហៃបានចេញចោលដែនដីទៅនៅពេលយប់នោះពួកគេបានចាត់ឲ្យកងទ័ពមួយចំនួនចូលទៅក្នុងទីរហោស្ថានដើម្បីដេញតាមពួកគេហើយបន្ទាប់ពីពួកគេបានដេញតាមអស់រយៈពេល2ថ្ងៃមកនោះពួកគេមិនអាចតាមដានបានទៀតឡើយហេតុដូច្នេះហើយពួកគេក៏វង្វេងនៅក្នុងទីរហោស្ថានទៅ។